ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័ត៌មានថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard វិបោះហើយក្រោយល្បីថាខ្លួនឆ្លង Covid-19 Nop Baraith មិនទុកឲ្យឆ្ងល់ចេញមុខបញ្ជាក់ច្បាស់នៅមុននេះថាវីដេអូនេះសហការឧបត្ថម្ភដោយយេជូប្រែកាយដែលជាផលិតផលសុទ្ធនាំចូលពីប្រទេសថៃ 100%អាចទំនាក់ទំនងទិញនិងចែកចាយបន្តតាមរយៈលេខទូរស័ព្ទ0976523943ដើម0852562និង89យាជួប្រែកាយជាផលិតផលល្អពិតច្បាស់ណាប្រិយមិត្តបានជ្រាបរួចមកហើយថាកាលពីយប់ថ្ងៃទី8ខែមីនាឆ្នាំ2021មានការភ្ញាក់ផ្អើលនិងព្រួយបារម្ភជាខ្លាំងក្រោយលោកម៉េងវិមានតារាអធិការនគរបាលខណ្ឌមានជ័យបានបង្ហោះសារនៅលើទំព័រ Facebook របស់ខ្លួនបញ្ជាក់បាទជុំវិញភាពវិជ្ជមានជំងឺ Covid-19 ទៅលើពិធីការនីដល់3ឈ្មោះអ្នកនាងកៅច័ន្ទបាននិមលនោះជាមួយគ្នានេះក៏មានសារព័ត៌មានអនឡាញមួយចំនួនបានផ្សាយប្រងព្រឹត្តថាតារាចម្រៀងណុបបាយរិទ្ធក៏បានឆ្លងជំងឺ Covid-19 ផងដែរជាហេតុធ្វើឲ្យមហាជនពិសេសអ្នកគាំទ្រតារាចម្រៀងរូបនេះកាន់តែភ្ញាក់ផ្អើលនឹងព្រួយបារម្ភថែមមួយកម្រិតទៀតលុះនៅព្រឹកថ្ងៃទី9ខែមីនាឆ្នាំ2021នៅក្នុងការផ្សាយផ្ទាល់ព័ត៌មានពេលព្រឹករបស់លោករដ្ឋីក៏បានខលទៅលោកណុបបាយរិទ្ធជុំវិញរឿងនេះផងដែរហើយតារាចម្រៀងប្រុសរូបនេះបានប្រាប់ថាលោកពិតជាត្រូវបានគេយកសំណាក់ទៅធ្វើតេស្តមែនប៉ុន្តែមិនទាន់ដឹងលទ្ធផលបែបណានៅឡើយនោះទេក្រោយមកទៀតនៅព្រឹកថ្ងៃដ៏ដាលនេះលោកណុបបាយរិទ្ធបានបង្ហោះសារយ៉ាងវែងអនឡាញបញ្ជាក់ជុំវិញរឿងនេះបន្ថែមថាជំរាបសួរពុកម៉ែបងប្អូនជនរួមជាតិពិសេសហ្វេនទាំងអស់របស់ខ្ញុំដំបូងខ្ញុំគិតថានៅស្ងៀមសិនអ្នកអត់ចង់ផុសអីទេដរាបលទ្ធផលជាក់ស្ដែងមិនទាន់ចេញតែឃើញព័ត៌មានចុះច្រើនពេកក្នុងនោះខ្ញុំបាទសូមអរគុណជាខ្លាំងសម្រាប់ការព្រួយបារម្ភរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាចំពោះស្ថានភាពរបស់ខ្ញុំនៅក្នុងពេលនេះហើយក៏ជាការពិតដែរខ្ញុំបាទពិតជាបានយកសំណាក់ទៅធ្វើកសោលវិច័យបាទអស្វ័យរោគមេរោគ COVID-19 មែនកាលពីយប់មិញនេះដោយសារតែថ្ងៃបាទទី1កម្មវិធី1ដែលធ្វើការឡាយផ្ទាល់មានអ្នកនាងនិមលគាត់ធ្វើជាពិធីករតែខ្ញុំអត់បានទៅចិត្តគិកិតបាទជាមួយគាត់ទេដោយសារខ្ញុំជាអ្នកកាន់កាមេរ៉ាថតប៉ុន្តែបើទោះជាយ៉ាងណាខ្ញុំក៏មានអាការៈផ្ដាសាយឈឺកខ្លះនិងលហិតលហៃនៅរយៈពេល 2-3 ថ្ងៃដំបូងតែកម្ដៅមិនឡើងលើសពី36កន្លះទេសំបីពេលនេះម៉ោងនេះបាទហើយនៅយប់មិញនេះដែរមន្ត្រីការងារក្រសួងបាទបានចុះមកយកសំណាក់របស់ខ្ញុំនិងមនុស្សបាទដែលជាប់ពាក់ព័ន្ធទាំងអស់រួចរាល់បច្ចុប្បន្នខ្ញុំស្នាក់នៅក្នុងហាងរបស់ខ្ញុំដោយមិនចេញទៅណាទាំងអស់រហូតដឹងពីលទ្ធផលពីថ្ងៃនេះខ្ញុំព្យាយាមបាទឆ្ពង់មួយថ្ងៃ2ដងញ៉ាំទឹកក្តៅនិងវីតាមីន C បច្ចុប្បន្នខ្ញុំបាត់ឈឺកតែនៅតឹងច្រមុះណែបាត់លហិតលហៃរីឯកម្ដៅនៅតែ 36.4มันលើសដល់37ឬ38នោះទេហឹមសំណាងណាស់ដែលតាំងពីចូលឆ្នាំចិនគឺអត់បានទៅជួបបាទជុំក្រុមគ្រួសារសោះព្រោះរវល់ការងារពេកទើបតែយប់មិញបានគាត់ដឹងរឿងពេលព័ត៌មានចុះបានត្រឹមខលស៊ូសក់ទុកទោះជាលទ្ធផលបែបណាខ្ញុំតាំងស្មារតីថានឹងរឹងមាំប្រយុទ្ធប្រឆាំងតស៊ូជាមួយនឹងជំងឺមួយនេះឲ្យដល់ទីបំផុតសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នកូវីដវាពិតជានៅគៀកកាត់ក្បែរខ្លួនយើងគ្រប់ទិសទីដែលយើងមើលនឹងភ្នែកមិនឃើញប្រុងប្រយ័ត្នខ្លាំងណាស់ចុងក្រោយនៅតែជិះមិនផុតតែខ្ញុំមិនបន្ទោសនរណាម្នាក់ទេតបិតយើងគ្រប់គ្នាសុទ្ធតែប្រុងប្រយ័ត្នអស់លទ្ធភាពក៏គ្មាននរណាចង់ឈឺគ្មានអ្នកណាចង់ឲ្យឆ្លងទៅគេគ្មានអ្នកណាដឹងមុនថាខ្លួនឯងខ្លាចជាអ្នកជំងឺកូវីដបើគ្រប់យ៉ាងកើតត្រឹមមួយប្រព្រឹត្តភ្នែកសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិជួយបីបាច់ថែរក្សាពលរដ្ឋខ្មែរគ្រប់រូបឲ្យបានសុខសប្បាយបាទជៀសវាងពីជំងឺដ៏កាចសាហាវមួយនេះដាច់ខាតកុំធ្វើប្រហែលឲ្យសោះចូលចងចាំថាកូវីដមើលឲ្យយើងឃើញតែយើងមើលវាមិនឃើញនោះទេ
Mong ni pel ni a kara kyom tomara, kum kluon kanong hang, rong jam la tapal. But tua chip bap na ko trai kla han to tool. Nung chol kluon to pier bal chia dak hat. Som okun pok my bong paon. Tanak dak nom, krom hun hang mir. Da ban, ba da luk ban call mok su sok tuk. Nak kumui ra hold pisai krom krusa ra bak yom, nung net kwam tro tang o ra bak yom. Cry mok tiết nơi ra seal tinh ai dot alni, luk ma bun chia pila tapal ni kate. របស់លោកយ៉ាងដូចនេះថាមុននេះបន្តិចខ្ញុំទទួលបានលទ្ធផលហើយគឺខ្ញុំមានវិជ្ជមានវិរុសកូវីដ-19ខ្ញុំកំពុងរៀបចំសម្លៀកបំពាក់និងរងចាំរថយន្តខាងក្រសួងសុខាភិបាលមកទទួលអរគុណសម្រាប់ការព្រួយបារម្ភរបស់បងប្អូនខ្ញុំត្រូវតែរងមាំយកឈ្នះជំងឺនេះដោយការព្យាបាលពីគ្រូពេទ្យឲ្យបានខ្ញុំមិនតក់ស្លុតនឹងការពិតនេះទេតបិតខ្ញុំក្តីអ្នកដែលខ្ញុំ ឆ្លងពីគាត់ក្តីគ្មានអ្នកណារីករាយទទួលឡើយមានតែពាក្យមួយប្រាប់ខ្លួនឯងរឹងមាំតស៊ូនឹងឯងប្រិយមិត្តទាំងអស់គ្នាអញ្ចឹងលោកណុកបាយរិទ្ធបាទបានបញ្ជាក់ហើយថាពេលនេះគឺលោកមានវីរុសកូវីដ-19ហើយកំដៅអីគឺយ៉ាងម៉េចយ៉ាងម៉េចយើងតាមដានខ្លួនយើងបើសិនជាមានករណីសង្ស័យណាអាចតាមដានខ្លួនឯងបានចំណែកឯមកសារជារឿងទៀតបាទតកតងទៅនឹងនីកូវិញម្ដងបាទនីកូណា ក្រោយដឹងថាបងប្រុសឆ្លងកូវីដ-19នីកូបានបង្ហោះសារដូចនេះនៅក្នុង Facebook រាជធានីភ្នំពេញកាលពីពេលថ្មីៗនេះតារាចម្រៀងលោកនីកូបានបង្ហោះសារខ្លីមួយដើម្បីជូនដំណឹងទៅកាន់ជនរួមជាតិអំពីលទ្ធផលតេស្តវិជ្ជមាន កូវីដ-19 របស់តារាចម្រៀងលោកណុកបាយរិទ្ធគឺវិជ្ជមានដែលបញ្ជាក់ថាលោកកំពុងតែផ្ទុកនៅវីរុសកូវីដ-19នេះផងដែរ ដោយឡែកតារាប្រុសរូបនេះបានបង្ហោះសារខ្លីមួយនៅក្នុង Facebook ដើម្បីឲ្យប្រជាជនកាន់តែមានការប្រុងប្រយ័ត្នជាងមុនហើយមួយទៀតគឺលោកបានអំពាវនាវដល់អ្នកផ្សេងៗទៀតដែលបានប៉ះពាល់ឬពាក់ព័ន្ធជាមួយនឹងបងប្រុសរបស់លោកសុមេតាទៅធ្វើតេស្តរកវីរុសកូវីដ-19កំបីខានដែលខាងក្រោមនេះគឺជាសំណេរបាទទាំងស្រុងរបស់លោកផងដែរ មុននេះបន្តិចបងណប់បាយរិទ្ធបានទទួលលទ្ធផលហើយគឺមានវិជ្ជមានកូវីដ-19ហើយកំពុងរៀបចំសម្លៀកបំពាក់និងរោងចាំរថយន្តខាងក្រសួងសុខាភិបាលមកទទួលសូមអ្នកពាក់ព័ន្ធនឹងគាត់ទៅធ្វើតេស្តផងអាស្រ័យហេតុនេះហើយអ្នកដែលបានបាទធ្លាប់ពាក់ព័ន្ធនឹងលោកណប់បាយរិទ្ធនឹងរួមទាំងអ្នកធ្លាប់មានប្រវត្តិទៅកន្លែងដែលធ្លាប់មានករណីបាទផ្ទុះ វីរុស កូវីដ-19 សូមមេត្តាធ្វើការពិនិត្យរកវីរុសកុំបីខានអញ្ចឹងប្រិយមិត្តមកដល់ពេលនេះឃើញថាណុកបាយរិទ្ធបាទអត់គាត់នឹងធ្វើយ៉ាងម៉េចបានមកឆ្លងហើយណាមកឆ្លងហើយហើយអញ្ចឹងអ្នកពាក់ព័ន្ធជាមួយណុកបាយរិទ្ធក៏មិនបន្តិចអ្នកទៀតដែរណាហើយតារាចម្រៀងលោកនីកូអត់មានបញ្ហាទេមកដល់ពេលនេះអញ្ចឹងមានតែចេញសារជូនពរបងប្រុសបង្កើត ចឹងហើយដោយគាត់លើកឡើងចឹងថាកូវីដមិនដែលភ្លេចយើងទេយើងទេដែលភ្លេចកូវីដណាយើងទេដែលមើលស្រាលកូវីដអញ្ចឹងតាក់ទងទៅនឹងអត្ថបទព័ត៌មានក៏សូមបញ្ចប់ជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ